ពេជ្រសម្បត្តិបើកភ្លើងបៃតងឲ្យអិនសេដូហ្គាំបាចូលចែចូវតែអ្នកលេងក្បាច់ចិត្តសាស្ត្របឺតសង្ឃឹមចង់ចូលខ្លួនមកជំនួសទស្សនិកជនជាទីមេត្រីបន្ទាប់ពីកីឡាករស្បែកខ្មៅហោះឆ្លងដែនមកពីអាហ្វ្រិកខាងត្បូងអិនសេដូហ្គាំបាដណ្ដើមបានខ្សែក្រវ៉ាត់គ្រុឌគុនខ្មែរឆេមពៀនពីកីឡាករជួរមុខកម្ពុជាកាលពីថ្ងៃអាទិត្យទី28កក្កដាឆ្នាំ2024ហើយរូបគេប្រកាសចង់ជួបក្របីព្រៃពេជ្រសម្បត្តិពេលនេះមានការបើកភ្លើងបៃតងហើយខណៈដែលអ្នកលេងក្បាច់ចិត្តសាស្ត្របឺតសង្ឃឹមប្រកាសខ្លួនចូលសងសឹកជំនួសគួររំលឹកថាកីឡាករស្បែកខ្មៅហោះឆ្លងដែនមកពីអាហ្វ្រិកខាងត្បូងអិនសេដូហ្គាំបាធ្លាប់មានប្រវត្តិជាបេក្ខភាពឡើងមកដណ្ដើមខ្សែក្រវ៉ាត់ម្ដងរួចមកហើយកាលពីថ្ងៃទី3ខែកញ្ញាឆ្នាំ2023ដោយកាលនោះត្រូវដណ្ដើមខ្សែក្រវ៉ាត់គ្រុឌគុនខ្មែរឆេមពៀនពីកីឡាករកម្ពុជាលូនបញ្ញាដែលជាការប្រកួតមាន5ទឹកនិងប្រើកងតូចជាលទ្ធផលកីឡាករអិនសេដូហ្គាំបាមិនអាចតស៊ូបានរហូតដល់ចប់5ទឹកបានទេពោលគឺរូគេបានបោះបង់ចោលការប្រកួតនៅចុងទឹកទី3ព្រោះតែមិនអាចតស៊ូទ្រាំនឹងផ្លែកែងនិងផ្លែជង្គង់បានដែលបានវាយចូលស្ទួនពីកីឡាករលូនបញ្ញាបន្ទាប់ពីបាត់ឱកាសយកខ្សែក្រវ៉ាត់ពីកីឡាករកម្ពុជារយៈពេលជិត1ឆ្នាំរូគេបានទៅសំងំវឹកហាត់ក្បាច់គុណបន្ថែមនិងបានវិលត្រឡប់មកសាជាថ្មីក្នុងការឡើងមកដណ្ដើមខ្សែក្រវ៉ាត់ម្ដងទៀតជាមួយនឹងនាកខ្មៅឃីមឌីម៉ាប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺក្រោយផ្ដួលកីឡាករនាកខ្មៅឃីមឌីម៉ាភ្លាមៗកីឡាករអិនសេដូហ្គាំបាបានប្រកាសចង់ជួបក្របីព្រៃពេជ្រសម្បត្តិតែម្ដងយ៉ាងណាក្រោយឮដំណឹងថាកីឡាករអិនសេដូហ្គាំបាចង់ជួបសាក់លបងក្បាច់គុណកីឡាករក្របីព្រៃពេជ្រសម្បត្តិមិនបងអងយូបានផ្ដល់ចម្លើយបើកផ្លូវឲ្យចូលចែចូវភ្លាមៗផងដែរបើទោះបីជារូគេត្រូវជាប់ភារកិច្ចទៅជប៉ុនឆាប់ៗនេះក៏ដោយពេជ្រសម្បត្តិបាននិយាយទៅកាន់កីឡាករហ្គាំបាថាចង់ជួបខ្ញុំទទួលបានជានិច្ចចង់លេងបែបណាក៏បានដែរប៉ុន្តែបើចង់ឲ្យល្អមើលខ្លាំងគឺមានតែលេងកងចេញមរៀមវាយ5ទឹកទេទើបអ្នកគ្រប់គ្រងជក់ចិត្តឬចង់លេងកាចជាងនេះទៀតក៏បានដែរលេងអបោះឆៅតែម្ដងបើមិនហ៊ានក៏មិនអីដែរកុំឲ្យថាខ្ញុំខ្សែលើចង់លេងកងធម្មតាទៅឬចង់លេងធំជាងនេះក៏បានដែរព្រោះខ្ញុំមានខ្សែក្រវ៉ាត់គ្រុឌច្រើនដែរអាចដាក់ម្នាក់មួយខ្សែក៏បានឬឡើងមកដណ្ដើមមួយខ្សែពីខ្ញុំក៏បានខ្ញុំពេញចិត្តនឹងដាក់ឲ្យអ្នកដណ្ដើមតាមរយៈការបើកភ្លើងបៃតងពីក្របីព្រៃពេជ្រសម្បត្តិនៅពេលនេះមិនទាន់មានការឆ្លើយតបពីកីឡាករអិនសេដូហ្គាំបានៅឡើយទេហើយអ្នកគ្រប់គ្រងក៏កំពុងតែរង់ចាំចម្លើយកីឡាករអាហ្វ្រិកខាងត្បូងម្នាក់នេះថាហ៊ានឡើងប្រកួតកងចេញមរៀមឬក៏អំបោះឆៅតាមការបបួលរបស់ក្របីព្រៃបានដែរអត់ទោះជាយ៉ាងណារឿងរ៉ាវនេះនៅមិនទាន់បិទបញ្ចប់ត្រឹមនេះទេទន្ទឹមគ្នានេះដែរអ្នកលេងក្បាច់ចិត្តសាស្ត្របឺតសង្ឃឹមបានបង្ហោះសារនៅលើគណនី Facebook របស់ខ្លួនភ្លាមៗដែរក្រោយឃើញសិស្សច្បងរបូតខ្សែក្រវ៉ាត់ដោយរូបគេតាំងចិត្តចង់ជួបកីឡាករបរទេសរូបនេះដូចគ្នាទៅនឹងក្របីព្រៃពេជ្រសម្បត្តិដែរកីឡាករបឺតសង្ឃឹមបានបង្ហោះសារនៅល្ងាចថ្ងៃទី29កក្កដាយ៉ាងដូចនេះថាបងប្រុសខំដែរតែនៅរបូតខ្សែក្រវ៉ាត់ទៅគេតើអាចទេពេលណាមួយប្អូនចង់សុំខ្សែក្រវ៉ាត់ពីម្នាក់នោះទុកជូនបងវិញគីមឌីម៉ាតាមរយៈសារខាងលើនេះបានបញ្ជាក់យ៉ាងច្បាស់ថាកីឡាករអិនសេដូហ្គាំបាដណ្ដើមបានខ្សែក្រវ៉ាត់ពីទឹកដីកម្ពុជាទៅហើយគ្មានថ្ងៃបានសុខទេព្រោះនៅមានកីឡាករកម្ពុជាច្រើនណាស់កំពុងរកឱកាសដណ្ដើមយកខ្សែក្រវ៉ាត់នោះត្រឡប់មកវិញយ៉ាងណាអ្នកគ្រប់គ្រងជឿជាក់ថាកីឡាករគុនខ្មែរទាំងពីររវាងក្របីព្រៃពេជ្រសម្បត្តិនិងអ្នកលេងក្បាច់ចិត្តសាស្ត្របឺតសង្ឃឹមគឺមានតែពេជ្រសម្បត្តិទេដែលមានភាគរយជួបកីឡាករអិនសេដូហ្គាំបាច្រើនជាងបឺតសង្ឃឹមត្បិតជាការចង់បានរបស់សម័យកីឡាករបរទេសការលើកឡើងពីអ្នកគ្រប់គ្រងបែបនេះក៏ព្រោះថាកីឡាករបឺតសង្ឃឹមមានស្នៀតប្រយុទ្ធល្អគ្រប់ក្បាច់ស័កសមនឹងជួបគ្នាមែនប៉ុន្តែបើចង់លេងដាក់ខ្សែក្រវ៉ាត់គឺពិបាកជួបហើយព្រោះមិនទាន់មានខ្សែក្រវ៉ាត់គ្រុឌក្រងនៅលើស្មាឡើយខណៈដែលក្របីព្រៃពេជ្រសម្បត្តិគេមានខ្សែក្រវ៉ាត់គ្រុឌគុនខ្មែររហូតទៅដល់3ខ្សែឯណោះដូច្នេះប្រសិនបើពេជ្រសម្បត្តិជួបជាមួយនឹងអិនសេដូហ្គាំបាក្នុងការដាក់ខ្សែក្រវ៉ាត់ម្នាក់មួយវិញគឺជារឿងងាយបំផុតហើយច្បាស់ជាក៏ក្រើកខ្លាំងជាក់ជាមិនខាន។